បាទជម្រាបសួរបាទវិញមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទថ្ងៃនេះឆ្នាំរំក៏សូមពំនាំនៅព័ត៌មានអាប់ដេតថ្មីបាទគឺពាក់ព័ន្ធនឹងបរិសម្នាក់ដែលបង្ហោះសារថាធ្លាប់បានដេកជាមួយនឹងតារាចម្រៀងអ៊ីវ៉ានកញ្ញាលីអ៊ីវ៉ាធីណាហ្នឹងបាទឥឡូវគឺគាត់បានចេញវីដេអូសុំទោសទាំងទឹកភ្នែកពីប្រទេសថៃបាទហើយនេះគឺគាត់ចេញវីដេអូនេះគឺសុំទោសជាសាធារណៈដែលគាត់បានប្រព្រឹត្តនៅនិយាយរួមទៅកំហុសដែលគាត់បានចោទប្រកាន់ថាគាត់នឹងបានធ្លាប់គេងជាមួយតារាបាទស្រីទាំងពីរនាក់ហ្នឹងបាទឥឡូវគាត់សុំទោសជាសាធារណៈហើយបាទគឺមានទឹកភ្នែកផងលហេមលហាមផងបាទឥឡូវកុំបីកុំខាត់ពេលយូរតោះយើងទៅទស្សនាទាំងអស់គ្នាបាទបន្ទាប់ពីកញ្ញាអ៊ីវ៉ាបានបង្ហោះសារនៅលើ Facebook ថាទោះលោកឯងធ្វើខ្លួនឯងឬមានអ្នកជួលឲ្យលោកឯងធ្វើក៏ដោយបើលោកឯងមិនចេញវីដេអូសុំទោសជាសាធារណៈទេខ្ញុំនឹងធ្វើតាមច្បាប់បាទគណនី Facebook ឈ្មោះ China To ដែលបានបង្ហោះថាធ្លាប់បានដេកជាមួយតារាចម្រៀងអ៊ីវ៉ានិងលីអ៊ីវ៉ាធីណាធ្វើឲ្យសម័យខ្លួនក៏ដូចជាមហាជនខឹងជាខ្លាំងនោះពេលនេះបានចេញមុខសុំទោសតារាចម្រៀងទាំងពីរហើយតាមរយៈវីដេអូ China To បានបកស្រាយដោយសុំទោសទាំងទឹកភ្នែកពីប្រទេសថៃជាទីដែលខ្លួននៅធ្វើការជាកម្មករគេនៅទីនោះថាខ្លួនមិនបានប្រព្រឹត្តដោយការបង្ហោះនោះឡើយគណនី Facebook លោកត្រូវបានជន់អនាមិក hacker ហើយកាត់រូបលោកសុំទោសថាកាត់រូបថតលោកទៅផុសនៅក្នុងនៃធ្វើបាបលោកក៏ដូចជាតារាចម្រៀងទាំងពីររូបខាងលើបាទតាមរយៈវីដេអូលោក China To បានធ្វើការសុំអភ័យទោសទៅលើតារាចម្រៀងទាំងពីររូបមេត្តាកុំប្តឹងផ្ដាល់លោកធ្វើអ្វីព្រោះដូចបានលើកឡើងខ្លួនលោកផ្ទាល់មិនបានធ្វើឡើយបាទនេះជាសារដែលគាត់សុំទោសនឹងបាទនេះជាវីដេអូដែលគាត់សុំទោសសាធារណៈនឹងបាទគាត់និយាយបណ្ដើយំបណ្ដើនឹងបាទហើយខ្ញុំបាទក៏សូមអភ័យទោសដែរខ្ញុំបាទមិនបានចាក់បង្ហាញទេបាទបាទនេះរូបកញ្ញាអ៊ីវ៉ាបាទហើយនេះជាផុសតាងដែលគាត់បង្ហោះឲ្យគាត់ថាគាត់នឹងនៅប្រទេសថៃប៉ុន្តែជាក់ស្ដែងដែលគាត់បង្ហោះនឹងគឺ Samsung Galaxy E5 នៅភ្នំពេញទេបាទបាទនេះគឺ China To នឹងបាទដំណាក់កាលទី1ទូលោកឯងបាទនេះជាពាក្យសម្ដីរបស់កញ្ញាអ៊ីវ៉ាដែលគាត់ឲ្យ China To នឹងសុំទោសជាសាធារណៈនឹងបាទបាទនេះគឺជារូបថតកញ្ញាអ៊ីវ៉ា China To នឹងហើយនឹងលីអ៊ីវ៉ាធីណាបាទនេះគឺជា account គាត់ហ្នឹងបាទហើយរូបថតដែលគាត់បានថតជាមួយហ្នឹងហើយដែលគេយកមកបង្ហោះថាចោតប្រកាន់គាត់គាត់បកស្រាយថាគាត់មិនបានធ្វើហ្នឹងបាទបាទនេះ account គាត់បាទនេះគាត់ថតជាមួយនឹងកញ្ញាលីអ៊ីវ៉ាធីណាបាទបាទហើយនេះ account គាត់បាទបាទ account គាត់
បាទហើយនេះគឺគាត់បានថតមួយនឹងកញ្ញាអ៊ីវ៉ាបាទនេះគាត់ថតមួយកញ្ញាអ៊ីវ៉ាបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់សូមជួយ Subscribe Like Comment និង Share ផងបាទសូមអរគុណសូមជម្រាបលា